តោគេថាពាក្យថាអ្នកធ្វើកឋិននៅក្មេងនៅកញ្ញាកញ្ញាហ្នឹងយ៉ាងម៉េចទៅអ្នកដែលធ្វើកឋិននៅកញ្ញាហ្នឹងធ្លាប់ឮទេធ្លាប់ឮសូថាណាគេធ្វើកឋិននៅកំឡោះនៅកំមុំហ្នឹងអត់មានអ្នកយកទេនៅមីម៉ាយព្រៅនៅហ្នឹងហើយហើយអ្នកធ្វើដើមកឋិនថ្ងៃនេះមានឈ្មោះកញ្ញាដែរបើអត់ភ័យខ្លួនទេណានេះដោយសារមាននៅសមាទិដ្ឋិយល់ឃើញត្រូវមិនជឿតាមគេថានោះណាញាតិញោមអាហ្នឹងគេថាឯតើមិនព្រះថាទេមិនញោមមិនព្រះលោកសំដែងឯណាគេថាទេបងវ៉ែមកវិញចង់បញ្ជាក់ថាដូចអាពាកគេមិញនោះចឹងណាដូចញាតិញោមធ្លាប់ឮសូគេថាតគ្នាមកថានៅក្មេងធ្វើកឋិនវាមិនបានបើនៅកំមុំមកប្តីមិនបានបើអ្នករោស៊ីពងតក្រផងទៅធ្វើកឋិនវិហិតតក្រទៀតរោស៊ីមិនឡើងមែនទេញាតិញោមអានឹងគេថាឯតើមិនព្រះលោកសំដែងឯណាមែនញោមហ្នឹងហើយបងវ៉ែមកកន្លែងនឹងវិញឲ្យយើងយល់ឥឡូវនេះអ្នកដែលធ្វើកឋិននៅក្មេងគាត់មាននៅសមាទិដ្ឋិយល់ឃើញត្រូវថារឿងសេចក្តីសុខរឿងសេចក្តីចម្រើនកើនប្រយោជន៍នេះมันមាននៅលើអ្នកណាម្នាក់ជាអ្នកឲ្យយើងទេហើយក៏មិនទាស់មកពីរឿងតែធ្វើបន់ទៅបានវិក្រធ្វើបន់ទៅវាមិនសុខធ្វើបន់ទៅវាមិនកើនវាមិនចម្រើនមានអ្នកខ្លះបន្ទោសបន់អាខ្លួនឯងអ្នកប្រព្រឹត្តទៅបន្ទោសបន់ធ្វើបន់ផឹកស្រារួមរែកកັບចាក់គ្នាទៅដល់កូនបៃក្បាលបៃត្បូងមកបន្ទោសតាបន់ហ្នឹងអាឪវាឯងបើកុំមកធ្វើបន់បច្ច័យ4ឲ្យម៉ែក៏កូនមិនបៃក្បាលបើកុំមកធ្វើបន់បច្ច័យ4ឲ្យឪក៏កូនវាមិនបៃក៏កូនវាមិនបៃក្បាលក៏ក្មួយវាមិនបៃក្បាលក៏ឯងវាមិនបៃក្បាលបើអាហ្នឹងមកពីយើងខ្លួនយើងឯតាកុំទៅបន្ទោសបន់មែនញោមយើងខ្លួនយើងឯងទៅបន្ទោសបន់ហើយរឿងអីមកបន្ទោសតាបន់ប៉ិនបើគេយល់ត្រូវតែមែនទេអារឿងសេចក្តីសុខនិងសេចក្តីចម្រើនវានៅលើខ្លួនយើងណាដូចញាតិញោមពុទ្ធបរិស័ទថ្ងៃនេះមានញោមប្រុសចាឡុងផនជាប្រធានរួមនឹងឥដាំភរិយាបុត្រធីតាប្រុសស្រីពុទ្ធបរិស័ទទាំងអស់ដែលមានរាយនាមនៅក្នុងប្រូក្រាមនេះគាត់មាននៅសមាទិដ្ឋិយល់ឃើញថាមិនមាននៅសេចក្តីប្រមាថ្វេសប្រហែសយល់ឃើញថាជីវិតនេះអត់ទៀងទេញាតិញោមសំបីតែសម័យពុទ្ធកាលមានភិក្ខុដែលជំនុំគ្នាថាយើងនឹងស្នាក់នៅទីកន្លែងនេះអស់វស្សានៅរដូវនឹងស្នាក់នៅកន្លែងនោះអស់កម្មហរដូវគ្រាន់តែភិក្ខុជំនុំគ្នាប៉ុណ្ណឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាភិក្ខុនឹងភិក្ខុពាលបានស្ដាប់ឲ្យតន់សិនណាញាតិញោមហេតុអីបានព្រះលោកថាក្រើនតែភិក្ខុប្រោកគ្នាប៉ុណ្ណឹងព្រះអង្គដៀលថាភិក្ខុទាំងអស់នឹងជាភិក្ខុពាលក្រាន់តែភិក្ខុប្រោកគ្នាថាយើងនឹងគង់ចាំព្រះវស្សានៅក្នុងទីនេះកន្លែងនេះអវាសនេះអស់វស្សានៅរដូវចេញពីអវាសនេះទៅគង់នៅកន្លែងនោះអស់កម្មហរដូវហើយវស្សានៅរដូវភ្លៀងមានប្រមាណខែយាយកាទីហោតា3ខែចុះកម្មហរដូវក្តៅតា4ខែចុះទីហោទៅណាចឹងភិក្ខុគ្រាន់តែគិតប៉ុណ្ណឹងព្រះលោកសំដែងតែភិក្ខុនឹងភិក្ខុពាលប៉ិនបើពាលមែនតើហ្មងព្រះលោកសំដែងតែមាន4ពាលលោពាលលោខោមាន3ពាលលោពាលលោខោអតិពាលលោខោអាពាលលោខុសត្រឹមកាយអានោះខុសត្រឹមកាយណាញាតិញោមសំដីនឹងថាប្រុសអើយប្រុសយកទៅផ្អែមអូយផ្អែមប៉ុន្តែកាយនឹងមិនចេះទន់ភ្លន់មិនចេះក្រាបសំពះនមស្ការប្រសងមិនចេះទំនុកបំរឹងយកចិត្តទុកដាក់បំរើមេដាបៃដាក៏អឺតក៏តមធ្លាប់ឃើញមនុស្សចឹងហ៎ញាតិញោមអាមនុស្សអញ្ចឹងសំបីតែកាយនឹងប្រុសយ៉ាងម៉េចក៏ដោយប៉ុន្តែអាកាយនេះវាក៏អឺតក៏តមមិនទន់ភ្លន់ក៏ព្រះលោកសំដែងតាពាលដែរប៉ុន្តែពាលនេះពាលវាមិនធ្ងន់ទេពាលលោនឹងវាខុសត្រឹមកាយវិជ្ជារបស់វានឹងវាល្អមិនដែលចេះពោលពាក្យភូតផលបោក
ប្រាស់ញុះញង់អ្នកដតីចិត្តវានឹងក៏ល្អមិនដែលចោមគំនុំគំគួនជាមួយអ្នកដតីឃើញយប៉ិនខុសត្រឹមកាយប៉ុណ្ណឹងក៏ព្រះលោកសំដែងតពាលដែរណាពាលលោកដល់ពេលពាលលោកខោអានោះខុសកាយផងខុសវាចាផងស្គាល់ឃើញមនុស្សចឹងមានដែរអាកាយក៏អកក់វាចានេះក៏គំរោះគំរើយប៉ិនតែចិត្តវាល្អបំផុតស្គាល់ឃើញមនុស្សចឹងហ៎ចិត្តនឹងតែល្អអូយល្អបើមានរបស់អីនឹងសឹងតែអត់ខ្លួនឯងហើយចែកញាតអស់ប៉ិនតែមុនបានរបស់នឹងថាសម្ដីនឹងលេបសឹងអំចូលទេហើយយើងគ្រប់គ្នាធម្មតាទេណាយាយបើចិត្តអកក់មិនក៏ដល់ឲ្យតែបានសម្ដីខាងក្រៅផ្អែមយើងសុកចិត្តយកសម្ដីឲ្យមែនយកអាមកពីហត់នឿយដកស្ទូងអស់កម្លាំងហេវហត់យ៉ាងណាមកដល់ផ្ទះវិញបលឺសូប្រពន្ធពោលពាក្យផ្អែមណាញាតិញោមបើទោះបីប្រពន្ធមានពឹសខាងក្នុងមិនដឹងអីចុះយើងគ្រប់គ្នាស្លាប់ព្រោះសម្ដីញាតិញោមសម្ដីនឹងពិសេសណាសម្ដីនឹងលេខ1ហើយដែលសម្ដីនឹងជាឯងដែលព្រះលោកសម្ដែងថាសម្ដីនឹងជាឯងមនុស្សយើងបានសុភមង្គលមនុស្សយើងស្លាប់ព្រោះសម្ដីរស់ព្រោះសម្ដីសម្ដីជាទ្រពប្រើរាប់មិនអស់តែបើប្រើទោះនាំកើតហង្ការនាំឲ្យគុំគួនជាប់ក្នុងចិន្តាអាចហ៊ានប្រហាប្រាថ្នាធ្វើឃាតបើប្រើត្រឹមត្រូវត្រង់តាមព្រះធម៌នាំជួបផលល្អបវរឥតឃ្លាតសម្ដីកើតយុះរស់មានមិត្តញាតសម្ដីសជាតិមេរយាតសពូជសម្ដីល្អជាពូជធាល្អក៏សម្ដីឥតភ័ព្វបង់ទ្រព្យខាតខូចសម្ដីមានន័យបីចងាយរាប់យោចសម្ដីឥតខូចប្រយោជន៍គង់មានបើសម្ដីនឹងវាមិនប្រភ្លេចប្រផ្លោចរស់រាយឥតប្រយោជន៍សម្ដីនឹងកើតជាប្រយោជន៍រស់ក៏ព្រោះសម្ដីស្លាប់ក៏ព្រោះសម្ដីសម័យពុទ្ធកាលប៉ុន្តែអាត្មាមិនទាន់ចង់លើកអារឿងនោះមិនទាន់ចប់ផងរកលើករឿងមួយទៀតណាសម័យព្រះកូនសិទ្ធិម្នាក់ក្នុងរៀងនឹងតៅស្អាតអូយស្អាតកំឡោះមានចំណេះចេះដឹងមុនវិជ្ជាការផ្សេងផ្សេងរូបក៏វាល្អយកស័កក៏មានមកស្ដីតណ្ដឹងមិនខ្ចីស្រឡាញ់និស័យរបស់នាងស្រាប់ទៅតែស្រឡាញ់ចោលនោះណាយាយអាប្រុសល្អល្អមកកកគេមកស្ដីតណ្ដឹងអត់ខ្ចីស្រឡាញ់ទៅស្រឡាញ់ចោលនោះញាតិញោមធ្លាប់ឃើញមនុស្សអញ្ចឹងក៏មានដែរណាវាបែងសัตว์នឹងម្ដុំទៅតាមនិស័យរបស់សัตว์ដែលសន្សំមកអ្នកខ្លះមានទ្រព្យហើយរូបក៏វាល្អគេឈ្មោះក៏វាល្អគ្រួសារក៏ខ្ពង់ខ្ពស់ប៉ុន្តែតើទៅយកប្តីពីការជើងមកខាងតែស្ម័គ្រស្មោះជាមួយប្តីបកាជើងមកខាងណាអាល្អល្អមកកកោកគេស្រីមិនព្រមយកទេអ្នកខ្លះទៀតអាល្អល្អមកកកោកគេស្រីមិនព្រមយកទេស្រាប់តែយកមនុស្សតឿមនុស្សទៀបមនុស្សខ្មៅកញ្ញេះទៀបកញ្ញាញ់សក់កញ្ញាញ់អាប្រក់មើលមយល់ណាយាយហើយនឹងស្ម័គ្រស្មោះនៅស្រឡាញ់ប្រពន្ធនឹងថាស្អាតលេខ1ប្រុសយ៉ាងក៏អញ្ចឹងដែរមានប្រុសយ៉ាងដែរប្រុសនឹងថាស្អាតអើយស្អាតនារីល្អល្អមកកកោកដែលគេស្ម័គ្រស្មោះមិនព្រមបែកតីស្រាប់តែមកជួបកំមចំមកកឆិតឃើញយកស្រឡាញ់ជាមួយនាងចមោះកស័តនឹងទល់គ្នានឹងបែកបាក់ប្រត់ប្រាស់នារីទៅវិញទៅស្មោះស្ម័គ្រនឹងគ្នាថាអានឹងមកពីអីញាតិញោមអានឹងមកពីកាលមុនមកកស័តតែប្រោផ្ដាច់ហ៎យាយស័តតែប្រោផ្ដាច់ដូចឥឡូវនឹងចឹងយាយដែរស្ដាប់កូនយើងនិយាយទូរស័ព្ទអត់អើយអូនណៃអូនបងបើបានអូនសុខចិត្តធ្វើអីក៏បងធ្វើដែរនាងឯនោះគេឆ្លើយមកវិញចាអរគុណបងអើបើយើងរស់នៅជាមួយគ្នាបងសន្យាតែស្មោះស្ម័គ្រជាមួយនឹងអូនថែរក្សាអូនទំនុកបំរុងអូនមើលតែតមអូនគោរពស្រឡាញ់អូនឲ្យតម្លៃអូនស្មោះត្រង់ជាមួយអូនតាំងតពីជាតិនឹងរហូតគ្រប់ជាតិបងចង់ជួបតែអូនទេទៅកើតជាស្អីក៏បងសុខចិត្តដែរឲ្យតែបានរស់នៅជាមួយអូនណាអាពាក្យប៉ុណ្ណឹងអីយ៉ាឃើញហ៎អាពាក្យប៉ុណ្ណឹងណាអាកើតមកអាឯងល្អស្អាតភ្លឹងស្រាប់តែនាងចមោះកឆាត់នោះទៅត្រូវនាងចមោះកឆាត់នោះវិញតែចឹងនាងស្អាតមកកកក៏មិនទៅដោយសារវាស្មោះស្ម័គ្រគ្នាពេកនោះណាយាយ
វាលួចស្មោះស្ម័គ្រគ្នាតាំងតពីឥឡូវហ្នឹងចឹងហើយវាទៅត្រូវជាតិមុខទៀតអត់បែកគ្នាទេប៉ុន្តែបើតាមធម៌ព្រះព្រះអង្គសំដែងថាមិនមែនគ្រាន់តែសន្យាគ្នាអញ្ចឹងបានជួបគ្នាទេវាតរលើយើងសន្សំនិស័យទាំងឡាយ3រួមគ្នាតលសទ្ធាសមៈសទ្ធានឹងមានសទ្ធាស្មើសមៈសីលាមានសិលស្មើមានចិត្តនឹងស្អាតបរិសុទ្ធផូរផង់ដូចគ្នាទៅទៀតបានវាអាចជួបគ្នាបាទនេះអាត្មាក៏លើកឡើងដែរណាភិក្ខុចើងកូនយើងញាតិញោមចាំលបស្ដាប់គេនិយាយទូរស័ព្ទព្រោះគ្នាចោះព្រោះអាត្មាមានកូនសាសទៅនៅកត់អាត្មានៅចើងក្មេងៗចាប់បាក់ដប់នឹងឲ្យតែយកម៉ោង1ម៉ោង2នឹងមិនដឹងជារឿងស្អីវាញោមថាស្ដាប់ទៅវារកប្រយោជន៍វាអត់ឃើញតែយើងមិនចេះស្ដាប់ទេសាខំប្រឹងរត់កិច្ចផុតអពីកន្លែងអស់ហ្នឹងហើយស្រាប់ដល់តែទទួលក្មេងៗញោមមិននៅកត់ជាមួយនឹងស្រាប់តែគេយូលូទៅក្មេងលោកក្មេងៗនៅក្នុងកត់ហ្នឹងចង់ខូចតាមគេទៅណាញាតិញោមអាយយាយកាលតែពេលយកកូនយកទៅផ្ញើប្រាប់ដៃគុណអើយអាត្មាសួរញោមកូនញោមល្អឲ្យអត់ចេះដើរលេងយប់ឲ្យអត់ថាអីដៃគុណលេខ1ឲ្យកូនកណាគ្មានអាណាត្រឹមត្រូវដល់វាទៀតទេតាហួយហោមចង់បាក់ផងដល់ឡបានមកនៅតាមែនញោមអូយាយពីល្អម៉ោង1ម៉ោង2បើថាអាត្មាចេញពីវត្តបាត់មកទៅដល់វត្តវិញយប់កដាលយប់នឹងនៅលឺសូរញ័យទូសាបទៀតណាអីញ័យរគ្នាអាត្មាស្ដាប់មើលទៅវាមិនដឹងថាប្រយោជន៍នៅត្រង់ណាញាតិញោមមើញោមជួយវិភាកជាមួយអាត្មាចាំមើមានប្រយោជន៍អត់ប៉ិនដឹងប៉ះកូនញោមឬកូនអ្នកណាទេណាភ្នាក់ច្រើនទៅនៅជាមួយអាត្មាគ្រាន់តែក្មេងគាត់អាត្មាជាង30នាក់មានគ្រប់ខែទៅនៅព្រោះទៅនៅអាត្មាទទួលតែក្មេងក្រក្រទេដោយសារគ្នាអត់មានលុយជួលផ្ទះនៅមានលុយត្រឹមបង់ថ្លៃសាលាហូបបាយជាមួយលោកអីជាមួយលោកទឹកភ្លើងអីជួយចាញ់តិចតួចប៉ុណ្ណឹងបានប៉ិនដល់ហើយវាមកញាតញោមវាមិនព្រមបកសន្តិសុខសម្រាប់គេសម្រាប់ឯងបកតែរឿងបកតែបញ្ហាប៉ុន្តែបើអាត្មានៅអញ្ចឹងមិនសូវហ៊ានប៉ិនតិចលោថាចាញ់បាត់កន្លះខែមួយខែអីហ្នឹងដូចតែប្រឡែងគោចាញ់ពីក្រលអញ្ចឹងញោមមួយបានដៃហើយស្រាប់មកធ្លាប់ទៅទេសនានៅកំពង់ធំដែរប៉ុន្តែនៅខាងស្រុកបារាយនោះប៉ុន្តែយប់មែនតើម៉ោង2បានដល់កន្លែងទៅដល់កន្លែងនៅលឺសូគេតស៊ូនិយាយរកគ្នាញាតញោមហើយនិយាយរកគ្នាស្ដាប់មើលទៅអាត្មាឡានអាត្មាបិឆេះបលុតស្ងាត់ស្ងាត់ឡើងទៅលើកត់ស្ងាត់ស្ងាត់ថ្ងៃហ្នឹងអត់ចង់ឲ្យដឹងទេជាមើលនៅភ្លើងហ្នឹងគេនៅធ្វើស្អីទៅដល់ក្នុងបន្ទប់លបស្ដាប់គេចិត្តតែស្ដាប់កិច្ចហ្នឹងមិនទាន់តែស្រងទឹកគេមើលគេនិយាយស្អីអាម៉ោង2ហើយនៅតស៊ូនិយាយរកគ្នាទៀតណាស្រាប់ដល់ឲ្យគេនិយាយខាងប្រុសនេះគេនិយាយទៅខាងស្រីអាឡូអូននាងឯនោះគេឆ្លើយគេបើកអាទូសាប់គេបើកអាលឺនោះណាយាយអាសំឡេងចេញក្រៅនោះនាងឯនោះគេឆ្លើយមកវិញចាបងហើយអូនពងធ្វើអីហ្នឹងអូនពងញ៉ាំបាយហើយញ៉ាំហ្នឹងបានអីញ៉ាំលក់ប្រហុកអីលក់ប្រហុកបានបន្លែអីបានតកួនបន្តិចតសក់បន្តិចអាចលក់ប្រហុកមកបានទ្របក្រគូឆ្ងាញ់ហ្នឹងមកតាមមនុស្សប្រុសវាខូចចឹងណាយាយហើយដល់ឲ្យសួរគេសួរឡើងសិតតងូតទឹកហើយនៅងូតទឹកបានអីផ្លាស់ជារឿងផ្លាស់រឿងអីស្រាប់តែគេទៅឯងទៅសួរគេរហូតដល់រឿងផ្លាស់រឿងគក់រឿងបោកអីរឿងរបស់គេសោះហ្នឹងណាយាយទៅវាដល់ប៉ុណ្ណឹងហើយនាងនោះអត់ខ្ជិលឆ្លើយទៀតញោមអាត្មាចេះតែឆ្ងល់អាមិនបានមកខ្ជិលឆ្លើយបើគេត្រូវគ្នាចឹងហ៎អញ្ចឹងបញ្ជាក់ថាអាសាបងអត់ប្រយោជន៍ទេដែលយើងជួបគ្នាមកអ្នកខ្លះជួបមនុស្សល្អអ្នកខ្លះជួបមនុស្សរូបអាក្រក់អ្នកខ្លះប្តីល្អប្រពន្ធអារូបអាក្រក់ប្រពន្ធស្អាតប្តីអាក្រក់ហ្នឹងដោយសារគេស្មោះស្ម័គ្រនឹងគ្នាអញ្ចឹងនិយាយកុំប្រដៅផ្ដាច់អីដល់ថ្នាក់ទៅតកើតជាស្អីក៏ដោយសុំជួបតារហូតហើយតាអញ្ចឹងដែរតកើតជាស្អីល្អកុំសុំជួបយាយរហូតកុំអញ្ចឹងបើលាជាតិនឹងល្អត្រឹមតែមកល្អគ្នាអញ្ចឹងតើព្រោះយាតមកទៅយើងមើលអីឃើញអាជាតិនឹងយើងបានជួបគ្នាប៉ិនពីមុនមកតាយើងមិនដឹងតាណាណាយាយណាយើងមកជួបតាយើងឥឡូវនេះប៉ិនពីមុនដឹងតាយើងមួយណាវាអត់ដឹងអញ្ចឹងណាញាតិញោមឥឡូវបញ្ជាក់បងវ៉ែមកកម្មវិធីរបស់យើងវិញបញ្ជាក់ញាតិញោមថា
បុរសមកកកោកនាងនឹងអត់ស្រឡាញ់ញាតញោមមើលស្លាប់អានឹងនិយាយរឿងសម្ដីណាស្លាប់ក៏ព្រោះសម្ដីរស់ក៏ព្រោះសម្ដីដល់តែឃើញចៅនឹងទៅជាចាប់ចិត្តប្រតិព័ទ្ធនឹងចៅនឹងចៅទាំងតាមប៉ិតអើបលើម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 ហងមកលួចផ្ទះនោះសុធីហ្នឹងដល់នាងនឹងក្លែកឃើញចៅនឹងចាប់ចិត្តប្រតិព័ទ្ធស្នេហាទៅលើចៅនឹងយំអត់ហូបបាយហូបទឹកអីទេហូបបាយក៏ហូបចេញមកក្រៅអីក៏មិនចេញតែឪពុកនឹងចិត្តទៅលួងលោមថាអ្នកនឹងមិនល្អមិនស្អាតតាមដែលស៊ើបអង្កេតទៅឃើញតែប្រវត្តិរូបវាមិនសូវល្អអីយ៉ាងណាក៏កូននឹងសុខចិត្តដែររហូតដល់ដាច់ចិត្តទ្រាំមិនបានបើកូនដាក់ចិត្តថាបើមិនបានគេធ្វើប្តីទេសុខចិត្តស្លាប់នោះវាដល់ប៉ុណ្ណឹងទៀតណាយាយឪពុកនឹងទៅស្រីតដឹងនារីទៅស្រីតដឹងបុរសខាងនារីនោះណាទៅស្រីតដឹងបានមកហើយធ្វើជាប្តីអត់ធម្មតាណាញាតិញោមសញ្ជាតិមនុស្សជាអាក្រក់អាមនុស្សអាក្រក់ណាទៅនៅកន្លែងណាក៏វានៅតែអាក្រក់ចឹងមែនមែនញោមចិត្តជាមនុស្សអាក្រក់ទោះបីជាទៅដល់កន្លែងណាក៏នៅតែអាក្រក់ចឹងដែរអំពើអាក្រក់បុគ្គលអាក្រក់ធ្វើបានដោយងាយតែអំពើអាក្រក់បុគ្គលអាក្រក់ធ្វើល្អពិបាកណាស់បុគ្គលល្អធ្វើសេចក្តីល្អបានយ៉ាងងាយតែបុគ្គលល្អឲ្យទៅធ្វើអំពើអាក្រក់បានដោយពិបាកមែនទេញាតិញោមដល់តែពេលអញ្ចឹងមកនៅផ្ទះគេនឹងមានទ្រព្យសម្បត្តិបបោហោហៀប៉ិនវាចិញ្ចឹមចិត្តអាពីមុនមកបើមិនបានលួចគេវានៅមិនសុខអញ្ចឹងជាគិតដែរបានប្រពន្ធមកទ្រព្យសម្បត្តិហោហៀជាកូនប្រសាលោកសេដ្ឋីហើយក៏នៅមិនសុខដែរគិតតែធ្វើម៉េចដើម្បីលបួងលួងលោមប្រពន្ធនឹងយកទ្រព្យសម្បត្តិរបស់ប្រពន្ធនឹងរត់ចេញពីផ្ទះនឹងថ្ងៃមួយប្រាប់ប្រពន្ធឲ្យប្រមូលប្រមាសប្រមូលពេជ្រមកដាក់មកវិច្ឆិកធំហើយនាំប្រពន្ធដើរទៅដល់កដាលព្រៃតែយើងនាំគ្នាទៅកសាលេងស្រុកភូមិខាងគេឯណោះវិច្ឆិកមាសវិច្ឆិកអីច្រើនទៅប្រពន្ធនឹងក៏ស្រឡាញ់ប្តីតាមប្តីនឹងវិច្ឆិកមាសវិច្ឆិកប្រាក់បានមកវិច្ឆិកធំដើរដល់ពាក់កដាលព្រៃចេញណាញាតិញោមចេញអាមុខចោលណាយើងនាំនាងមកនេះមិនមែននាំទៅសំសាននៅឯណាទេនាំមកនឹងនាំនាងឯងមកសម្លាប់ចោលឯងដើម្បីយកទ្រព្យនឹងអញ្ចឹងនាងឯងមុននឹងស្លាប់នាងឯងចង់ទួញសោកចង់ផ្ដែផ្ដាំអីផ្ដែផ្ដាំមកហើយទៅយើងຕົកឱកាសឲ្យផ្ដែផ្ដាំនាងឯណោះជាស្ត្រីមានបញ្ញាញាតិញោមណែអានឹងនិយាយចាប់ដើមនិយាយរឿងបញ្ញាណោះញាតិញោមបាទដល់តែពេលមានបញ្ញាចាប់ដើមគិតកតយ៉ាឯងខំស្មោះនឹងគេខំស្រឡាញ់នឹងគេបរោះល្អល្អមកកកោកឯងមិនស្រឡាញ់ផងមកស្រឡាញ់គេនឹងបែរជាគេមិនស្មោះត្រង់នឹងឯងអញ្ចឹងមានបញ្ញាគិតឡើងថាអញ្ចឹងគិតប្រើឧបាយកលញាតិញោមគិតប្រើឧបាយកលដល់តែប្រើឧបាយកលឥឡូវខ្ញុំមិនជាប្រែផ្ដាំអីច្រើនទេបងខ្ញុំរួមរស់ជាមួយបងស្រឡាញ់បងស្មោះជាប្តីគោរពស្រឡាញ់ប្តីឲ្យតម្លៃប្តីឥឡូវបើខ្ញុំស្លាប់ក៏ស្លាប់ទៅចុះប៉ិនសុំខ្ញុំសុំគោរពគារវៈដើរប្រតិបត្តិ៣ជុំចំពោះបងបងអង្គុយឲ្យបាត់ភ្នែកទៅណាបងឲ្យប្តីនឹងអង្គុយមាត់ជ្រោះនឹងបាត់ភ្នែកទៅព្រោះមាត់ជ្រោះនឹងហ្មងនាំប្រពន្ធមកនឹងរុញទម្លាក់ក្នុងជ្រោះនឹងទេប៉ិនប្រពន្ធមានបញ្ញាញាតិញោមគិតតែខ្ញុំស្រឡាញ់ប្តីខ្ញុំស្មោះនឹងប្តីខ្ញុំចង់មុននឹងខ្ញុំស្លាប់ខ្ញុំសុំគារវៈដើរ៣ជុំប្រតិបត្តិពុះស្វាមីសំដីនិយាយឲ្យទុនផ្អែមអត់ធ្វើដូចខឹងប្រៃទេណាញាតិញោមនេះអាសំដីក៏ញាតិញោមស្លាប់ព្រោះសំដីអារោះក៏ព្រោះសំដីដែរហើយចោលក៏គ្នាបញ្ញាខ្លីញាតិញោមឮសូរប្រពន្ធថាផ្អែមអញ្ចឹងទុនចិត្តដែរអាខ្លួនឯងហ្មងនឹងសម្លាប់គេនោះណាវាទុនចិត្តប្រពន្ធនឹងនិយាយផ្អែមចឹងអះឯងចង់បតិសិនអីបតិទៅដើរប្រមាណជុំក៏ដើរចុះប្រពន្ធមិនប្រចាំបាច់ដើរ៣ជុំទេញាតិញោមគ្រាន់តែប្តីបាត់ភ្នែកធ្វើម៉េចយីធាក់ទម្លាក់ប្តីនឹងចូលជ្រោះស្លាប់ទៅណាញាតិញោមនេះអានឹងសម្ដីនៃញាតិញោមអញ្ចឹងបើសិនជាយើងទៅផ្ទះញាតិរបស់យើងបើទោះបីជាចិត្តគេខាងក្នុងអាក្រក់យ៉ាងណាតែបើសម្ដីរបស់គេខាងក្រៅផ្អែមល្ហែមណាញាតិញោម
ញោមស្មោះត្រង់ជាមួយគេមិនដឹងចិត្តគេយ៉ាងម៉េចទេប៉ុន្តែយើងរួមសុខរួមទុក្ខជាមួយគេព្រោះតែគាត់នឹងមិនដែលចេះពោលពាក្យអាក្រក់ទេអាហ្នឹងហើយបែបើអ្នកដែលពោលពាក្យអាក្រក់ផងកាយអាក្រក់ផងប៉ុន្តែមានខ្លះកាយអាក្រក់ចិត្តអាមាត់អាក្រក់មែនប៉ុន្តែចិត្តល្អអាហ្នឹងព្រះលោកសំដែងតាពៀលលោកខោដល់អតិពៀលលោកខោវាខុសទាំងអស់អាកាយក៏ខុសវាចាក៏ខុសចិត្តក៏ខុសនិយាយសាមញ្ញទៅតកាយក៏អាក្រក់ចិត្តនឹងក៏អាក្រក់វិច័យក៏ពលអាក្រក់ដែរអានឹងធ្ងន់មែនតើណាព្រះជួយមិនបានទេតាយាយញោមហើយប្រខុសនឹងចឹងកាន់តពលតខ្ញុំយើងខ្ញុំព្រះអង្គនឹងចង់គង់នៅទីនេះអស់វសានរដូវចង់គង់នៅទីនោះអស់កមហារដូវព្រះលោកថាប្រខុសគ្រាន់តពលប៉ុណ្ណឹងពិខុសពៀលហេតុអីបានព្រះលោកសំដែងថាភិក្ខុអស់នឹងគ្រាន់តែពោលប៉ុណ្្នឹងជាភិក្ខុពៀលមកពីភិក្ខុទាំងអស់នឹងមាននៅសេចក្តីប្រមាទគឺសេចក្តីទ្វេសប្រហែសទ្វេសប្រហែសយ៉ាងម៉េចទ្វេសប្រហែសថារយៈពេល3ខែដែលខ្ញុំចង់គង់នៅទីនេះរហូតផុតពីកន្លែងហ្នឹងចង់ទៅគង់នៅកន្លែងនោះអស់កឹមហារដូវ4 5ខែទៀតដោយឥតមានគិតថាក្នុងកំឡុងពេល3ខែហ្នឹងតើខ្ញុំនឹងត្រូវសង្កត់ថ្ងៃណាឃើញយ៉ាងនេះវាទ្វេសប្រហែសត្រង់ហ្នឹងប្រហែសត្រង់ហ្នឹងណាឥឡូវសួរញាតិញោមសិនដូចជាអ្នកតលែងនៅកោះពេជ្រកាលពីឆ្នាំទៅសួរតើទៅនឹងទៅដើម្បីស្លាប់ឬទៅដើម្បីសុបាយយំដើម្បីសុបាយប៉ិនមុនស្លាប់ប្រមាណនាទីមុនស្លាប់3នាទីអ្នកទាំងអស់នឹងមានដឹងថា3នាទីទៀតខ្ញុំស្លាប់អត់អត់មុន2នាទីមុននឹងស្លាប់អ្នកទាំងអស់នឹងមានដឹងថាខ្ញុំត្រូវស្លាប់ទេមុន1នាទីអ្នកទាំងអស់នឹងដឹងទេមុន1វិនាទីអ្នកទាំងអស់នឹងបានដឹងទេអត់ទេអញ្ចឹងភិក្ខុទាំងអស់នឹងគ្រាន់តែពោលថាពោលពិភាក្សាគ្នាតែចង់គង់នៅកន្លែងនេះ3ខែនៅកន្លែងនោះ4ខែដែលអត់មានគិតថាសង្ខាររបស់ខ្ញុំក៏អត់ទៀងដូច្នេះព្រះលោកថាពៀលកើញោមចឹងបងវ៉ែមកញាតញោមវិញដោយញាតញោមយល់ឃើញថាខ្ញុំវាអត់ទៀងអញ្ចឹងបានខំប្រឹងលះបង់នៅលុយកាក់ប្រាក់កាសផ្ដាច់ពីមាត់បង្រត់ពីកកូនចៅប្រុសស្រីសន្សំលុយកាក់ប្រាក់កាសបានបន្តិចបន្តួចមានសទ្ធាជ្រះថ្លារួបរួមគ្នាសាមគ្គីគ្នាធ្វើកឋិនផ្ដើមកឋិនដង្ហែទៅកាន់វត្តលហុងហើយវត្តលហុងណាអាត្មាបាច់ចង់ទៅហោលហុងម៉ាឡានដឹកទៅវិញឲ្យដែរយាយសបោលហុងហើយអត់លហុងអត់មានលហុងទេគាត់តែឈ្មោះវត្តទេអាត្មាធ្លាប់ឃើញភូមិមួយគេដាក់ទៅភូមិថ្នោតភូមិថ្នោតចូលទៅដល់សិតទៅដើមថ្នោតមែនញាតិញោមអញ្ចឹងរកផ្លូវជិះមិនឃើញទេណាហើយយើងបើវត្តលហុងគួរថែរសាវត្តនោះដាក់ទៅដើមលហុងនោះហ្មងបែបល្អយាយដាំឲ្យពេញវត្តអញ្ចឹងទៅប៉ិនយើងដាំឲ្យមានរបៀបរៀបរយទៅវាស្អាតដែរឲ្យវាសមឈ្មោះវត្តនោះណាយាយបើនៅតែមានអញ្ចឹងយើងចេះរួបរวมគ្នាសាមគ្គីគ្នាភ្ញាក់រលឹកភ្ញាក់រលឹកថាសង្ខាររបស់យើងឥតទៀងទេមុនតែមួយវិនាទីក៏យើងអត់ដឹងថាយើងនឹងត្រូវស្លាប់ដែរដឹកគុណភក្តីដូចគ្នាចុះពីលើក្រែទេសនាចេញផុតពីរោងទៅមិនដឹងថាខ្លួនឯងប្រមាណវិនាទីទៀតនឹងទៅជាស្អីអត់ដឹងដែរមែនមែនញាតិញោមយាយតាទាំងអស់ដូចគ្នាណាស្ដាប់ដឹកគុណភក្តីសម្ដែងធម៌ថ្ងៃនេះក៏មិនដឹងថាចេញពីផុតពីមុខដឹកគុណភក្តីទៅយាយតាទាំងអស់ទៅជាស្អីដែរមែនមែនញោមប៉ិនថាចឹងកំភៃណាញាតិញោមញោមខ្លះភ័យអើយភ័យនឹងសេចក្តីស្លាប់អ្នកសាសនាទាំងអស់ក្នុងលោកមានជាង3លានសាសនា3លានព្រះដែលគេគោរពបូជាសពថ្ងៃហ្នឹងសួរតើទាំងជាង3លានព្រះហ្នឹងអាមានអាខ្លះគោរពដើមឈើតើអាខ្លះគោរពក្បាលអ្នកតាតើអាខ្លះគោរពទឹកតើអាខ្លះគោរពព្រៃតើអាខ្លះគោរពលំហតើអាខ្លះគោរពមេឃតើអាខ្លះគោរពដីតើអាខ្លះគោរពប្រច័នតើអាខ្លះគោរពលោកខែទៅដែលគេគោរពរៀងខ្លួនទាំងអស់ថាដើមហេតុដែលនាំឲ្យចេះគោរពនេះគោរពនោះតាមជំនឿរបស់គេរៀងខ្លួនដើមហេតុធំបំផុតចេញពីស្អីញាតិញោមចេញមកពីភ័យ
មែនមែនញោមបើអត់ភ័យអត់ចេះដើរគ្រប់ទេអត់ភ័យញាតិញោមគ្រប់គ្នាក៏អត់ធ្វើបន់ដែរមែនមែនញោមបើអត់ចាចាញោមមែនណាស់ហើយបើអត់ចេះអត់ភ័យញាតិញោមអត់មកធ្វើបន់ដែររាល់ថ្ងៃយើងគ្រប់គ្នាដោយសារតែភ័យនឹងហើយបានចេះធ្វើបន់មិនត្រឹមភ័យនឹងសេចក្តីស្លាប់ទេរហូតដល់ពេលខ្លះយាយយាយខ្លះផ្ដាំកូនយាយទៀតណាណែអូនណាកូនឯងទៅបន់ខ្មោចគេកុំហូបបបខ្មោចនឹងវើយប្រយ័ត្នណាប្រាំកូនកុំឲ្យហូបបបខ្មោចទៀតណាឯក្មេងវាខ្លាចវាមានហូបមែនហ្នឹងណាយាយអើអញ្ចឹងយើងកុំខ្លាចនៅសេចក្តីស្លាប់បែបនេះការដែលយើងយល់អញ្ចឹងជាមនុស្សដែលមាននៅមជ្ឈាទិដ្ឋិទីរញ្ញត្តិយងអ្នកខ្លះខ្លាចសេចក្តីស្លាប់មិនត្រឹមតែខ្លាចបបខ្មោចទេខ្លាចអាចារ្យខ្មោចទៀតហ៎បើមានពិធីមង្គលឡើងផ្ទះការកូនអីចាំតែគេដៃយកអាចារ្យខ្មោចទៅធ្វើពិធីការតែមែនមែនយងមែនអត់បើឥឡូវមិនដឹងទេប៉ិនពីមុនអញ្ចឹងស្រុកអាត្មាក៏អញ្ចឹងដែរបើមានអាចារ្យខ្មោចដើរមកគេឡើងផ្ទះគេការកូនអីគេចាំតែឲ្យគាត់ដើរមកតាគេដេញគាត់ទៅវិញណាអញ្ជើញគាត់ទៅវិញអត់ឲ្យឡើងផ្ទះគេទេខ្លាចអពមង្គលចុះឥឡូវអាត្មាលើកអាមច្ឆាទិដ្ឋិនឹងជំរះចោលបើប្រកាន់អាចារ្យខ្មោចអាចារ្យកាអាចារ្យពលីអាចារ្យប៉ុន100ថ្ងៃអាចារ្យប៉ុនបច្ច័យ4ចែកគ្នាអញ្ចឹងចុះសួរថាអាត្មាខ្មោចក៏អាត្មាទៅមែនមែនញោមខ្មោចញោមមុនអាត្មាទៅហ៎ការកូនញោមមុនអាត្មាទៅហ៎ប៉ុនបច្ច័យ4កូនញោមធ្វើឲ្យញោមអាត្មាទៅទៀតអាបច្ច័យ4ក៏ត្រូវអាត្មាខ្មោចក៏ត្រូវអាត្មាកាក៏ត្រូវអាត្មាឡើងផ្ទះក៏ត្រូវអាត្មាចំប្រងចែកលោកផងលោកខ្មោចលោកវត្តនេះលោកខ្មោចណាលោកវត្តហ្នឹងលោកវត្តនោះសម្រាប់លោកកែប្រងចែកអញ្ចឹងផងញោមប៉ុន្តែនឹងយើងមិនព្រមយល់ឲ្យត្រូវដោយមិនបានសិក្សាធម៌អាសិក្ខាវិន័យរបស់ព្រះដែលមានពុទ្ធិឲ្យបានជាក់ច្បាស់ហើយចេះតែជឿតាមគេថាអាចជឿតាមគេថានឹងមិនសូវស្រួលទេណាញោមតើតើយើងបានសិក្សារៀនសូត្រស្វាធ្យាយបដិបត្តិពលត្រូវខ្លួនឯងហើយបញ្ញានឹងកើតមកពីការស្ដាប់ស្ដាប់ដោយយោនិសោមនសិការៈគឺស្ដាប់ដោយធ្វើទុកក្នុងចិត្តស្ដាប់ឲ្យត្រេះរេះពិចារណារកហេតុនិងផលបញ្ញាកើតមកពីការស្ដាប់បញ្ញាកើតមកពីការព្យាយាមបញ្ញាកើតមកពីការសិក្សាស្វាធ្យាយហើយបញ្ញាកើតមកពីការបដិបត្តិតើលើយើងបានស្ដាប់ព្យាយាមស្ដាប់ព្យាយាមសិក្សាហើយយកមកបដិបត្តិទៀតទើបបញ្ញារបស់យើងចម្រើននឹងកើនកើតមានយល់ត្រូវយល់ត្រូវនោះណាញាតិញោមអត់យល់ខុសអធិស្ឋានហើយញោមទ្រាំបានទៀតទេដល់តែរីករាយជ្រះថ្លាទាំងសងខាងអញ្ចឹងប៉ុននឹងបានបានច្រើនដល់ល្បានប៉ុននឹងមិនសាណាអានឹកឃើញចង់ប្រគេនលោកយកតែប្រគេនលោកប៉ុណ្ណឹងនឹកឃើញបានស្អីក៏ដោយនឹកឃើញសំឡកកោកឯហ្នឹងដូចកកោផ្លែកមាត់កូនគេឆ្លោឆ្ងាញ់ហីនឹកឃើញលោកអៅទៀតហ៎យកតែមកស្រាក់ទៀតហ៎ដល់បានលោកមកនឹកឃើញលោកអៅទៀតហ៎យកតែប្រគេនទៀតហ៎បានស្អីមកនឹកឃើញលោកចិត្តវត្តនឹងរហូតប៉ិនដល់ពេលហូបហើយអីហើយថ្ងៃត្រង់ហ្នឹងដេកលោកនោះដូចក្តៅស្អុះផងបង្គុយមាត់ទ្វារស្រាប់កលេចមើលទៅលោកឃើញលោកដេញគ្នាពេញវត្តអង្គសាមណេរតូចតូចហ្នឹងសល់លហងសាក់ដេញធាក់គ្នាពេញកត់នឹងកំងចាប់ដើមរឹតធូងណាអូយព្រះអង្គអីព្រះអង្គអីចាប់ស្អីក៏យ៉ាងហ្នឹងលោកអីក៏យ៉ាងហ្នឹងអញដូចលែងមានសទ្ធាហើយលោកយ៉ាងនេះយ៉ាងនេះធ្វើប៉ុនដូចមិនបានប៉ុនសោះឃើញអត់តតាំងធូងនេះជាមួយលោកហ្នឹងអាជ្រះថ្លាក៏ជាមួយលោកហ្នឹងណាញោមវានៅចិត្តវត្តប៉ុនក៏បានច្រើនអាបាបក៏បានច្រើនជួនកាលដាក់គោផឹកទឹកជន់ស្រះទឹកហ្នឹងទៅអាចដាក់វត្តហ្នឹងក៏មានលោកកើបអាចគោយើងដាក់ហ្នឹងទៅក៏មានជួនកាលទៅចូលក្នុងវត្តហ្នឹងឃើញអន្ទេសបេះអន្ទេសទៅឃើញលហុងបេះលហុងទៅមែនមែនញោមញោមហើយមែនមែនឥឡូវហ្នឹងអ្ហ៎
ឥឡូវយាយឆ្លាតទៀតណាបើថាទៅវត្តស្រាក់គាត់ដាក់ពីផ្ទះទៅដាក់បុក7ទេហើយអាផតលើមិនខ្ចីដាក់ស្អីទាំងអស់ដាក់តបាយមួយស្រាក់ហើយបុក7មួយស្រាក់ប៉ុនស្រាក់ដាក់ទៅ5ផតដល់ពេលមកវិញមានខផងមានអាឆាមសួរផងមានស្ងោផងមានជៀនផងមែនមែនយំមែនអើប៉ុន្តែវាមិនតោះខុសអីទេយើងទៅយកមកក៏យកមកចោះព្រោះរបស់អស់ទាំងនេះពេលដែលប្រសងលោកទទួលផតហើយលោកអបឡោកហើយញាតិញោមអាចយកមកបានណាទុកក៏វិចលដែលយកមកឲ្យកូនឲ្យចៅទៅបានហូបបានបនបានកសលតទៅទៀតអត់តោះខុសអីទេលើកលែងតែរបស់គ្រូផាន់ញាតិញោមនៅឯនោះគេដឹងតែពីរៀនផលរៀនហើយគេចង់បដិបត្តិភាកច្រើនរៀនកលាស់ម៉ោងអញ្ចឹងគេដើរសង្ក្រមកលាស់ម៉ោងអញ្ចឹងទៅអាត្មាចេញទៅដំបងបង្រៀននៅលីយ៉ុងបានមួយអាទិត្យចេញពីលីយ៉ុងទៅបង្រៀននៅបឺសាំងសុងបានមួយអាទិត្យចេញពីបឺសាំងសុងទៅបង្រៀននៅរ៉ែនបានមួយអាទិត្យចេញពីរ៉ែនបានមកនៅប៉ារីសរហូតបង្រៀននៅប៉ារីសបង្រៀននៅឡូយបានមួយអាទិត្យទៀតបានមកប៉ារីសឡូយនឹងវាជាប់នៅប៉ារីសនឹងដែរបានទៅញោមមើលអាស្រុកគេយើងវាមិនដែលបានទៅពិបាកអូយពិបាកអាពួកអឺរ៉ុបវា1ម៉ែត្រ2ម៉ែត្រជាងអីនោះហើយយើងតែ1ម៉ែត្រ6 1ម៉ែត្រ5ជាងហើយបើចូលក្នុងអា trend វាទេភ្លើងវាអាចង់ផ្អែកក៏ផ្អែកកើតទៅវាធ្វើសម្រាប់ត្រូវតកគ្នាវាក្បាលគ្នាវានោះណាហើយយើងតង្គុយមិនដឹងផ្អែកទៅណាកើតយើងនៅក្រមនេះគេលើនោះគេ2ម៉ែត្រជាងតែពិបាកអើយពិបាកហើយដល់តែចង់ចូលបន្ទប់ទឹកតដាក់លុយដាក់កាក់នឹងឲ្យដាក់កាក់នឹងតម្រងជួរគ្នាទៀតឲ្យចាប់បចង់ចង់ងាប់ចេញចង់សឹងឲ្យចេញចង់ខ្ទុះរហើយណានៅឡៃចាំឈរតម្រងជួរគ្នានោះអាអាត្មាថាអើយងាប់ហើយជប់មកជប់បីទៅពិបាកយ៉ាងនេះដាក់កាក់ឲ្យចាំឈរតម្រងជួរគ្នាដល់ពេលបានចូលស្រាប់បចូលទៅឲ្យណាកើតបើគ្នាវាសា2ម៉ែត្រជាងឲ្យយើងគៀបតែមួយប្រគុណវាដាក់លើនោះហើយយើងទៅឈរខ្ញុំទៅហើយវាពិបាកនោះពិបាកយំហើយបើហូបហូបចំណីគេនឹងគេហូបតែនំហ៎ខ្ញុំសូវមានបាយទេបើបានផ្ទះខ្មែរផ្ទះអីទៅខ្លះគេហូបបាយហូបអីដូចយើងចឹងដែរផ្ទះខ្មែរប៉ុន្តែពួកវារមោវាហូបតែនំទេប៉ុន្តែទៅនោះសុបាយចិត្តឃើញញាតិញោមប្រមូលគ្នាក៏សាមគ្គីគ្នារួបរួមគ្នាដោយប្រសងនិមន្តទៅពីស្រុកខ្មែរចឹងគាត់ស្រស់ស្រួលគ្នាសាមគ្គីគ្នាប្រមូលគ្នាមកបានសិក្សាធម៌អានឹងទំនុកបំរុងយើងទៅពីឆ្ងាយទៅអញ្ចឹងឥឡូវបច្ចាបច្ចៈញាតិញោមពីរឿងបញ្ហាយើងនេះកថានឹងអញ្ចឹងមិនចង់បច្ចៈរឿងកថាទេព្រោះអាត្មាទេសវិច្រើនខ្សែអាប់ហើយចាក់ទៅវិជន់ខ្លាចយកទៅចាក់វជុទៅវាមិនកើតអញ្ចឹងក៏ទេសពីគោលធម៌អ្វីផ្សេងក្រៅពីកថានេះប៉ុន្តែញាតិញោមក៏បានស្ដាប់ណាស់ហើយរឿងកថានឹងវាស្ដាប់នោះស្ដាប់ពេកទៅហើយមែនមែនញោមមួយថ្ងៃមួយថ្ងៃមិនដឹងប្រមាណរងទេយាយទាំងអស់ហ្នឹងតាំងពីដៅកថារហូតចិលចប់កថានឹងមិនដឹងជាជាង30វត្តហើយក៏មិនដឹងណាយាយណាណាញោមណាថ្ងៃហ្នឹងនៅផ្ទះញោមម្ចាស់លងផនប៉ុនស្អែកមិនដឹងនៅវត្តណាស្អែកនៅវត្តកខាន់ស្អែកទៅវត្តខទៀតខាន់ស្អែកនៅវត្តខខាន់ស្អែកមួយទៅវត្តកទៀតឃើញញោមតើវាស្ដាប់អើយស្ដាប់ណាយាយណាហើយបើលោកមកសំដែងរឿងកថាទៀតហ្នឹងវាជន់ដដែលឥឡូវបញ្ជាក់រឿងការបញ្ញាចិត្តរបស់ញោមស្រីដែលគាត់បញ្ញាចិត្តបកលកាយថ្វាយខ្លួនជាឧបាសកឧបាសិកាអញ្ចឹងពាក្យថាការបញ្ញាបញ្ញានឹងគឺមានន័យថាយើងគ្រប់គ្នាតាំងចិត្តទៅលើអ្វីមួយតាំងចិត្តទៅត្រូវធ្វើអីមួយគឺតាំងចិត្តទៅធ្វើឲ្យតរល្បានដូចញោមបញ្ញាថ្ងៃនោះអញ្ចឹងមានន័យថាយើងបញ្ញាតាំងចិត្តសច្ចាប្រាថ្នាប្រណិធានថាខ្ញុំនឹងលះបង់នៅអំពើអបាយមុខផ្សេងៗតាំងចិត្តបួងសួងសច្ចាប្រាថ្នាបូជាកម្លាំងកាយចិត្តក្នុងបរតនត្រៃទាំង3យកប្រពុតជាទីពឹងយកបឋរជាទីពឹងយកប្រសង់ជាទីពឹងឥឡូវយើងគ្រប់គ្នាញាតិញោមអង្ការដែលយើងនៅបឋមអ្វីនឹងមជ្ឈមអ្វីយើងពឹងកូនមិនអញ្ចឹងញាតិញោមឯងពឹងកូនពឹងចៅពឹងសវិញ្ញាណកត្រអសវិញ្ញាណកត្រប៉ិនដល់ពេលយើងបច្ឆំអ្វីឬមកជារីអ្វីពេលនេះយើងមិនមែនពឹងកូនពឹងចៅពឹងទ្រព្យដែលយើងមានទេពេលនេះ
គឺយើងពឹងរកស្វែងរកទីពឹងគឺយកប្រតិត្រៃទាំង3ហ្នឹងជាទីពឹងមានពុទ្ធមានព្រះធម៌មានព្រះសង្ឃដែលញាតញោមសោតពុទ្ធាំងសរណង្គេឆាមិខ្ញុំព្រះអង្គសូមយកពុទ្ធជាទីពឹងទីរលឹកស្មើដោយជីវិតធម្មាំងសរណង្គេឆាមិខ្ញុំព្រះអង្គសូមយកព្រះធម៌ជាទីពឹងទីរលឹកសង្ឃាំងសរណង្គេឆាមិខ្ញុំព្រះអង្គសូមយកព្រះសង្ឃជាទីពឹងទីរលឹកបញ្ញាញោមពេលដែលសូត្រតាមលោកចឹងចេះសូត្របានណាយកព្រះយកពុទ្ធយកពធជាទីពឹងទីរលឹកបានដល់ពេលមានទុក្ខរត់ចោលព្រះរហូតញោមកុំរត់ចោលព្រះណាមិនបាននិគុណព្រះក្តីថាអញ្ចឹងពេលណាញាតញោមមានទុក្ខខ្លាំងមិនដែលនឹកឃើញពុទ្ធទេនឹកឃើញតែរុកអរិយអ្នកតានឹកឃើញតែក្បាលជ្រូកទាខ្វៃតែសែនអ្នកតាសែនលាងភ្នំក្រំថ្មឲ្យណានោះពេលកូនឈឺពេលអីហ្នឹងមិនដែលបន់ព្រះម្ដងទេមែនមែនញោមបានតក្លាអ្នកតាបានអីណានោះបានអរុកអរិយអ្នកតាបានគ្រូបានគីណានោះរត់ចោលព្រះរហូតប៉ិនដល់ពេលយើងសោតយើងសោតតែយកពុទ្ធពធប្រសងជាទីពឹងទីរលឹកដល់ពេលយើងមានទុកយើងតបានអ្វីក្រៅអំពីព្រះសម្មាសម្ពុទ្ធដោយមិនជឿលើព្រះសម្មាសម្ពុទ្ធដោយមិនជឿលើពុទ្ធដីការបស់ព្រះដែលមានពភាអញ្ចឹងតលយើងជឿលើព្រះហើយជឿនឹងមិនមែនព្រះអង្គលោកកាលអង្គគង់នៅជាធរមានក៏ព្រះអង្គមិនមែនឲ្យយើងជឿទៅលើព្រះសម្មាសម្ពុទ្ធដោយឲ្យទៅសំបីតែពុទ្ធអាវាទរបស់ព្រះអង្គក៏ព្រះអង្គមិនឲ្យជឿរាល់ពាក្យពេចន៍ដែលព្រះអង្គបានសម្ដែងដែរតលយើងបានស្ដាប់ហើយយើងយកទៅត្រេះរិះពិចារណារកហេតុនិងផលបដិបត្តិទៅកើតជាប្រយោជន៍ទៅព្រះលោកឲ្យជឿប៉ិនបើស្ដាប់ទៅឲ្យបដិបត្តិផលត្រូវមិនឃើញកើតជាប្រយោជន៍ក៏ព្រះអង្គអត់ឲ្យជឿដែរនឹងកាលព្រះអង្គគង់នៅណាញាតិញោមឥឡូវនេះឃើញថាមិនបញ្ជាក់វែងទៀតទេញាតិញោមអាត្មាទៅមុខទៀតក៏មិនរួចដែរញាតិញោម40នាទីឲ្យបានណាព្រោះហៀសបោរហូតចឹងតែទៅទីអ្ហ្មងឥឡូវនេះញោមបានហើយព្រោះនឹកឃើញថាមកមិនរួចទេញាតិញោមទៅសាលាក៏ទៅមួយដែរតាំងពីម្សិលមិញប៉ិននឹកឃើញតែញោមផនក៏ទេតអាត្មាតាំងតាពីអាត្មាអត់នៅស្រុកយើងណោះតាំងពីនៅឆ្ងាយណោះហើយលោកកូនសាស់លោកនៅទទួលនៅកត់ហ្នឹងហើយប្រាប់ទៅបាទអាត្មាទេមកគាត់វិញមកចេះនឹកឃើញទទួលគាត់យូរហើយត្រូវតែមកប៉ិនបើឈឺធ្ងន់មែនតើអាត្មាមកមិនរួចអត់មកទេញោមប៉ិននេះនៅតេះតេះចេះទ្រាំហ៎ល្មមអាចមកបានព្រោះឈឹមឈឺជំងឺផ្ដាស់ហ្នឹងវាមិនសូវអីទេឈឺជំងឺផ្ដាស់ហ្នឹងតិចទៅវាទៅឈឺក្បាលទៅតិចទៅវាឈឺកនេះទៅតិចទៅវាហៀសបោទៅតិចតាំងច្រមុះទៅតិចហឹងតិចទៅតិចឈឺដៃឈឺជើងទៅទ្រូងទៅអញ្ចឹងបានគេឲ្យនិយមមនុស្សជំងឺហ្នឹងថាជំងឺផ្ដាស់វាឈឺតែផ្ដាស់បើមិនជឿនិយាយនៅមុខអាត្មាថាអាត្មានិយាយកោកកដៃយាយបើមិនស្អែកដល់និយាយឈឺឈឺដែរឥឡូវសំនួរញោមស្រីមកសំនួរទៀតសួរថាបានបំពោះកូនបំពោះកូនហើយបំពោះស្វាមីទៀតបំពោះស្វាមីហើយបំពោះខ្លួនឯងទៀតហីអាត្មាសរសើរញោមកំហោះមានយាយណាដាច់ចិត្តឲ្យថាទៅបួសណាណាតាមិនងាយទេញាតញោមកំថាឡើយដល់ចំណាស់ប្រហែលញោមយាយណាយាយខ្លះអាយុ80ហើយមិនឲ្យតាទៅបួសហើយដោយហោចទៅតាតាទៅធ្វើអាចារ្យនៅវត្តនឹងញឹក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 មានដូនជីនៅវត្តនឹងប្រចាំតាទៀតញោមកំតាដល់លះតាឲ្យបានទៅបួសដូចយាយនោះណាបានលះកូនឲ្យទៅបួសផងលះស្វាមីឲ្យទៅបួសផងបំពួរខ្លួនឯងផងតាមពិតអានិសង្ឃនេះញាតញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីអានិសង្ឃបព្វជាអានិសង្ឃបព្វជាគឺព្រះអង្គឥតមានកំណត់ដោយអានិសង្ឃកថាអញ្ចឹង
អានិសង្ឃកថានេះក្នុងវិន័យអបិដកព្រះអង្គអត់មានកំណត់ថាអ្នកធ្វើកថាបាន5បាន6បាន7បាន4អីទេគឺព្រះអង្គបញ្ជាក់ថាបើយើងធ្វើឡើងត្រូវពេញអង្គជាកថាអ្នកធ្វើនឹងបានផលានិសង្ឃច្រើនប៉ិនភិក្ខុដឹងឲ្យបាន5ហ៎ប៉ិនអ្នកធ្វើនេះបានច្រើនច្រើនជាណៃអត់មានកំណត់ទេប៉ិនអ្នកប្រាជ្ញពហុសូត្រទាំងឡាយឆ្លៀវឆ្លាស់ក្នុងសាសនាលោកកំណត់ថាបាន5បាន4អញ្ចឹងហ៎រីឯអានិសង្ឃបព្វជាការបំពុះនេះនេះបានអានិសង្ឃច្រើនដោយញោមអ្នកបំពុះទៅអនាគតជាតិបើជាស្ត្រីគឺសម្រាប់ជាអេហេភិក្ខុគ្រាន់តែញោមបានចត់តិភ្លាមបដិសន្ធិមកភ្លាមបើកូននឹងសម្រេចជាព្រះអរហន្តគឺផលរបស់ញោមសោយនៅសម្បត្តិទិព្វចុះពីឋានទេវលោកមកកើតជាមនុស្សនឹងបានសម្រេចជាអេហេភិក្ខុគឺស្បង់ជីពរនឹងប្រតិឋានដល់ខ្លួនញោមស្រាប់ឃើញញោមមិនបាច់ចាំទៅទិញស្បង់ទិញជីពរកោសក់ខ្លួនឯងទេណានិយាយអាសក់នឹងវាអង្គខ្លួនឯងជីពរស្បង់នេះវាមកប្រតិឋានលើខ្លួនឯងផ្ទាល់ឃើញញោមឥឡូវប៉ុណ្្នឹងចុះហើយអត់មានកំណត់ថាបាន5បាន6ទេបានច្រើនអញ្ចឹងណាបានបនបានកសលប៉ុណ្្នឹងចុះណាសូមអនុមោទនាជាបឋមខ្ញុំបកណ្ណមចាស់សូមលើកកំបងកងអាន់ជេលីគោរពនិងនមស្ការចំពោះប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគិរវៈជ្រះថ្លាសូមលំអត់លំអន់កាយក្រោតថ្វាយបង្គំចំពោះសម្តេចព្រះគមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមដោយសេចក្តីគិរវៈជ្រះថ្លាសូមលំអត់លំអន់កាយក្រោតថ្វាយបង្គំគ្រប់កណ្ណាលោកម្ចាស់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសជាពិសេសកណ្ណាលោកម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមានវត្តមានគង់ប្រថាប់នៅក្នុងទីនេះសូមចម្រើនពរចំពោះញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសប្រុសស្រីទាំងអស់ដែលបានគោរពនិងយាងអញ្ជើញចូលរួមក្នុងការសិក្សាទៅតាមពុទ្ធអាវាទរបស់ព្រះដ៏មានពភាដែលព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងទុកនៅក្នុងសុត្តន្តបិដកឥឡូវនេះគឺញាតិញោមបានសិក្សានៅក្នុងបិដកលេខ20ដដែលប៉ុន្តែយើងសិក្សាបានច្រើនហើយចិត្តចប់ទៀតហើយពាក្យ20នេះគឺយើងសិក្សាមកដល់គ្នាប156ហើយត្រង់ទំព័រ250ត្រង់មជ្ឈមនិកាយមូលៈបណាសកៈដែលព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងប្ររព្ធចំពោះភិក្ខុទាំងឡាយអំពីឧបាទានទាំង4មានកាមឧបាទានតថុបាទានសីលបតតសីលបតតបាទានឥឡូវនេះគឺមកដល់ខ្ញុំកណ្ដាលអាត្មាភាពគឺមកដល់ត្រង់ចំណុចទី3ដោយញាតិញោមស្ដាប់រឿងកាមឧបាទាននិងតថុបាទានហើយខាងដើមយល់ហើយណាញាតិញោមញោមយល់ហើយឥឡូវនេះគឺចូលដល់សីលបតតបាទានគឺការប្រកាន់មាំនៅក្នុងសិលនិងការប្រកាន់មាំនៅក្នុងវត្តវត្តៈនឹងគឺប្រតិបត្តិការប្រតិបត្តិរបស់យើងនឹងណាញាតិញោមដែលញាតិញោមឃើញខ្លោងទ្វារវត្តមួយមួយដាក់សវតចិត្តតនឹងគឺវត្តប្រតិបត្តិនឹងឯងឯវត្តដាក់នឹងមិនមែនវត្តប្រតិបត្តិទេគឺទូលទៅហើយនឹងមកវត្តដាក់សង្សារផ្សេងប៉ុន្តែសម្លេងខោសៈខោសៈចេញមកស្រៀងគ្នាបើស្ដាប់មិនទាន់ទេច្រឡំប៉ុន្តែសរសេរខុសគ្នាប្រែអត្តន័យសេចក្ដីក៏ខុសគ្នាដែរវត្តៈក្នុងនេះគឺការប្រតិបត្តិឥឡូវបញ្ជាក់រឿងការប្រកាន់មាំក្នុងសិលនេះសិនដែលព្រះដ៏មានពភាព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាការប្រកាន់មាំនៅក្នុងសិលនេះគឺប្រកាន់យ៉ាងម៉េចញាតិញោមប្រកាន់នៅក្នុងទីនេះបានដល់មិច្ឆាទិដ្ឋិហើយញាតិញោមអ្នកដែលប្រកាន់ខុសប្រកាន់ថាសិលដែលខ្ញុំបានសមាទានហើយសិលដែលខ្ញុំបានកាន់ហើយសិលដែលខ្ញុំបានសុំហើយដូចញាតិញោមមិញអញ្ចឹងតែមិនសុំសិល5សិល8ពីនិគុណភក្តីមិញនោះប្រកាន់តែសិលខ្ញុំវាល្អជាងគេសិលខ្ញុំនឹងវាបរិសុទ្ធ
ខ្ញុំនឹងសុំកាន់បានមមណាល្អណាស់មាត់មងណាស់ប្រកាន់ជាប់បានល្អណាស់គ្មាននរណាប្រតិបត្តិបានល្អដូចខ្ញុំឯងយាយនឹងកើតទេសុំសិល8ដែរប៉ុណ្ណឹងយាយមិញឃើញជេរចៅអហុយដីទេមកថាអញ្ចឹងណាខ្ញុំមែនណាបានវាបរិសុទ្ធខ្ញុំមែនណាបានវាសិលស្អាតខ្ញុំចេះជេរកូនជេរចៅអីទេច្រើនតែនិយាយដើមគេប្រកាន់នោះណាញាតិខ្ញុំប្រកាន់តសិលវាបរិសុទ្ធសិលខ្ញុំវាច្រើនជាងសិលយាយនឹងសុំតែសិល5ឯងខ្ញុំសិល8ហើយខែក្រោយខ្ញុំឡើងសិល10ហ่ะចឹងហូបបាយក៏មិនចង់អង្គុយក្បែរអ្នកសិល5ដែរប្រកាន់តែខ្ញុំសិល8ខ្ជិលអង្គុយក្បែរណាអ្នកសិល5មានចឹងហ្នឹងញោមអត់ទេណាប៉ិនមានវត្តខ្លះចឹងមែនយត់ញោមហើយយាយសិល5ទៅខាងយាយសិល5មកយាយសិល8មកខាងយាយសិល8មកហើយតាតាសិល10ទៅខាងតាតាសិល10ទៅណាកុំចូលគ្នាហើយយើបើហូបចូលគ្នាវាមានតោះខុសអីក្រាន់តែគុណធម៌ហ្នឹងវាខ្ពស់ទៀតជាងគ្នាបន្តិចអ្នកសិល10ទៅគាត់មានគុណធម៌ខ្ពស់តិចទៅអ្នកសិល8ហ្នឹងបន្តពីសិល10មកអ្នកសិល5ហ្នឹងក៏បន្តពីសិល8ហ្នឹងមកប៉ិនបើគាត់ណាហូបចូលគ្នាវាមានប៉ះពាល់អីដល់សិលញោមអត់អីទេតើអត់ញោមកុំប្រកាន់កុំប្រកាន់ខុសនោះណាប្រកាន់ឲ្យវាត្រូវប្រកាន់ថាឥឡូវនេះញោមបានសមាទានហើយសុំហើយបញ្ចសិលក្តីឧបោសថសិលក្តីត្រូវប្រកាន់ថាអង្គនៃសិក្ខាបទដែលញោមបានសមាទានសុំក្នុងគណៈនេះវេលានេះឱកាសនេះព្រឹកនេះឬក៏ពេលក្រោយគណៈក្រោយម៉ោងក្រោយឲ្យការរក្សាសិលការសមាទានសិលនៃសិក្ខាបទមួយមួយនោះឲ្យបានស្អាតបរិសុទ្ធផូរផង់ប្រកាន់ជាប់ឲ្យការរក្សាសិលរបស់ញាតិញោមប្រកាន់ឲ្យដូចជាបុគ្គល4ពួកដែលអាត្មាបានលើកខាងដើមបើស្រឡាញ់នៅយុគស័កសម្បត្តិចង់រួចរលាស់ផុតអំពីសេចក្តីទុកទាំងពួងគួរក៏បីយើងផ្ដើមដំបូងបំផុតឬគល់ធំបំផុតគឺការចេះរក្សាសិលនឹងសិក្ខាបទនេះសំខាន់ណាស់ញោមហើយមិនចាំបាច់ឈានដល់សិល8ភ្លាមទេដំបូងបំផុតនឹងញាតិញោមឲ្យយល់សិក្ខាបទ5នឹងសិនមានញាតិញោមខ្លះក៏ចង់ទៅសុំសិលគេតឿនម្ដងពីរដងណាយាយអើយទៅសុំសិលទៅវិចាស់ណាស់ហើយណាយាយទេខ្ញុំមិនទាន់ទៅរួចទេសុំសិលរក្សាសិលញាតិញោមប្រកាន់សិលរបស់យើងសិក្ខាបទរបស់យើងឲ្យស្អាតបរិសុទ្ធឲ្យស្អាតបរិសុទ្ធនោះណាញាតិញោមមិនមែនប្រកាន់តែខ្លួនទេមិនមែនប្រកាន់តែខ្ញុំសុំសិលវាល្អជាងគេវាបរិសុទ្ធជាងគេបណ្ណការបដិបត្តិប្រតិបត្តិនោះវាឥតការក៏អាសាបងផលនឹងវាបានទៅតាមនឹងចឹងដែរអញ្ចឹងការបដិបត្តិការបដិបត្តិការរសានៅសិក្ខាបទនោះនោះដែលយើងបានសមាទានសុំហើយសមាទានហើយត្រូវប្រកាន់ជាប់ក៏ប្រកាន់ជាប់បដិបត្តិប្រតិបត្តិឲ្យបានបនបានកសលផលទាំងអស់នេះមកដល់ខ្លួនយើងទាំងបច្ចុប្បន្ននឹងសុខស្ងប់ផងអនាគតជាតិនោះក៏បានសេចក្តីសុខសេចក្តីចម្រើនទៅតាមនឹងទៅទៀតឥឡូវពធទេសនានេះញាតិញោមគឺបើយើងធ្វើអមិសទានយើងធ្វើទានដតីដតីក្នុងសាសនាគឺមិនបានផលាអានិសង្សច្រើនដូចធម្មទាននេះទេនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនោះញាតិញោមមិនមែនតែគុណភក្តីសម្ដែងខ្លួនឯងទេព្រះលោកសម្ដែងថាអញ្ចឹងសពទានណងធម្មទានណងជានីតិសពរះសង្ឃធម្មរស់សោជានីតិធម្មអបមាណោធរនេះកាត់ថ្លៃអត់បានប្រមាណអត់ត្រូវទេរស់អវ័យឲ្យស្មើនឹងរស់បធរនេះក៏អត់មានដែរញោមស្លាប់ស្ដាប់យីកេស្លាប់ស្ដាប់លខោនស្លាប់ស្ដាប់លខោនខោនយីកេអីញាតិញោមថាបរោះជាពិសេសលខោនខោលនឹងនិយាយចូលចិត្តស្ដាប់បើក្មេងៗគេមិនស្គាល់ដែរជាពិសេសតែគុណភក្តីនឹងហើយញាតិញោមកាលពីឆ្នាំកៅជាងតែមកបួសហើយឲ្យតបាយថ្ងៃត្រង់ហើយចង់រឹងមួយម្នាក់ឯងបានតយោមួយនោះស្ដាប់លខោនខោលនឹងណាយាយ
អាត្រូវសោចសោចអីគេទៅត្រូវសុខយំយំទៅចេញអាគេទួកំសត់មកកំសត់អីគេទៅបានលខោនខោនឹងអត់មានមនុស្ស2 3នាក់លេងទេមនុស្សតែម្នាក់ទេចង់ឯងដេញចាប៉ៃដេញចាប៉ៃចំោះខ្លួនឯងនឹងទៅចង់ទួស្រីស្រីខ្លួនឯងប្រុសប្រុសខ្លួនឯងអញ្ចឹងយាយតាទាំងអស់ក៏ចូលចិត្តឥឡូវនឹង20នាទីឬ30នាទីប្រមូលអារម្មណ៍ញាតញោមថតនេះមិនងាយនឹងកើតឡើងទេសម័យព្រះណាញាតញោមអ្នកចង់ស្ដាប់ពធញាតញោមមើលបដាព្រះរាជាពនាមធម្មសោតកៈអីព្រះជាពនាមធម្មសោតកៈតាំងពីលោករាជាពិសេសបានឧត្តមបានអគ្គមហេសីមកពេលណាមិនរួមរស់នៅជាមួយអគ្គមហេសីទេគ្រាន់តែឮសូរអាមាត្យមកថ្វាយបង្គំថាបបិទ្ធព្រះមហាបបិទ្ធព្រះពុទ្ធកើតឡើងហើយក្នុងលោកបឋមមានហើយក្នុងលោកប្រសងមានហើយក្នុងលោកគ្រាន់តែឮពាក្យ3ម៉ាត់នេះថាពុទ្ធមានហើយក្នុងលោកបឋមមានហើយក្នុងលោកប្រសងមានហើយក្នុងលោកចាប់ផ្ដើមមាននៅសេចក្តីជ្រះថ្លាចង់លះបង់រាជសម្បត្តិចង់លះបង់នៅអគ្គមហេសីចង់លះបង់ប្រជានរាជដើម្បីចេញចាកពីព្រះរាជវាំងស្កាត់តរោបឋមស្ដាប់ឲ្យអាមាទាសាទាសីនាមើលការបដិន្ត្រីរាជការអ្នកនៅកោមកវាតឲ្យតរអ្នកណាក៏ដោយឲ្យតែចេះសំដែងធម៌ឲ្យស្ដាប់បងនឹងលើកឋានន្តរៈស័កតម្លើងងារជានេះជានោះឲ្យតែអ្នកណាចេះសំដែងធម៌ឬក៏ទៅរកអ្នកណាដែលចេះសំដែងធម៌អាមាទៅរកសពគ្រប់ទៅដល់ណាក៏អត់មានអ្នកចេះសំដែងធម៌ដែរញាតិញោមព្រះជាដាច់ចិត្តចេញពីព្រះជីវាំងខ្លួនឯងដើរស្វែងរកអ្នកចេះសំដែងធម៌ឥឡូវញាតិញោមយើងប្រមូលអារម្មណ៍ញោមកុំអាលគិតរឿងបច្ច័យទុកម្ដុំសិនកថានឹងដូចគ្នាដែរណាប្រាប់ញោមចាស់កថាណាជាផ្សេងបងជំទាវស្អែកឡើងហើយកថាទៅកាន់វត្តយើងឯវត្តផ្សេងនេះអាត្មាច្រើនតែឃើញចឹងញោមពេលខ្លះគាត់ធ្វើបន់កថាដង្ហែទៅកាន់វត្តកោវត្តផងប៉ុន្តែកថាក្នុងព្រះវិន័យអត់មានសំខាន់លើបច្ច័យនឹងទេហើយក៏អត់មានសំខាន់លើក្រែពូកប្រើព្រំជាងចំរណាំងវាំងនូនទៅដោះគោខាត់ទៅដោះគោរាវតែស្កលសដែររបស់ដែលសំខាន់មានតែ3ទេមានអីខ្លះញាតិញោមមានតែស្វង1ចៃវ1សង្កដី1ខែញាតិញោមប៉ិនឲ្យតតហែទៅដល់ព្រះវិហារចាប់ផ្ដើមឡើងអាចារ្យចាប់ដាក់ដើមកាមេក្រូដល់ទៅពេលចាប់ផ្ដើមហោសំជើញចាស់ដើមទានប្រធានកថាគោរពបាត់នមស្ការសមាទានសិលអីអាវេត្រៃសិក្ខារបស់យើងឲ្យទៅចាប់ផ្ដើមឡើងយាយម្នាក់ទៀតកេះយាយម្នាក់ទៀតហើយយាយកថានិយាយឯងនឹងបានប្រហែលប្រមាណមើលទៅបច្ច័យយាយហើយយាយនោះប្រាប់ទៅបានជាង20លានទេតាមើងាប់អើយបច្ច័យយាយឯងកថានិយាយឯងធ្វើអីក៏តិចម៉េះណាកាលកថាខ្ញុំហែទៅវត្តនេះបានជាង40លានណាយាយឃើញញោមកត់ទៅរឿងបច្ច័យនោះអាចារ្យនោះចេះវេទៅអីមេសង្ខៈសវេសង្ឃទៅអ្នកថានោះកថាទៅអ្នកមថាកថាទៅកត់តែគ្នាគាត់ឯហ្នឹងទៅជួនកាលមុនលោកទៅទេសនាអាត្មាចាប់ផ្ដើមអ្នកមោតសភកវៈតអាចារ្យនោះសុំបានស្ដីសួរស្ដីសក្តីសុខចម្រើនតកូនចៅទាំងអស់ដែលបានចូលបច្ច័យចេះមួយចូលពីរមកក៏បានមេគ្រូជាង20អីនោះវត្តមួយពេលយប់ឡើងឃើញអត់ញោមវត្តស្រុកស្រែណាអាចជ្រងកែណាក៏មានអ្នកឲ្យបច្ច័យដែរឲ្យពោដែរក្បាលមេគ្រូម្នាក់មួយម្នាក់មួយទៅដល់អស់ពីអាចារ្យឲ្យពោពេលបានបន្តិចអាចចាប់ផ្ដើមអាសេះវិលនោះក៏ចាក់បាក់ក្ដឹងវិលតែគ្នាគេនឹងទៅវិលដុងដាំងដុងដាំងនោះដល់លោកនឹងទៅទេពិធរឯងខ្ញុំរត់ធោះវាមិនឃើញហើយដល់ហើយប៉ូលីសនោះសេវារត់ទៅគាត់គាត់ថាអូនណាឈប់ចាក់សិនហីឈប់ចាក់មិនបានអាចារ្យលយលុយខ្ញុំ20ម៉ឺនហើយបាត់ហើយតែអត់ចាក់ពីប្លុកនឹងអត់រួចដើមទេអាចារ្យនោះទៅឆ្លៀតយកលុយគេអ្នកចាក់សេះវិលនឹង20ម៉ឺនកងចុងឲ្យបាត់ទៀតហើយដល់ទៅសួរអាចារ្យណាយកថាម៉េចបានទៅយកបច្ច័យកងចុងគេអស់20ម៉ឺនហើយអញ្ចឹងបានទៅចាក់ពីប្លុកតែទេយកមកសម្រាប់កសាងវាមិនបានប្រយោជន៍អីទេញាតិញោមបើយើងអ្នកធ្វើបន់យើងមិននឹងទាំងយល់បន់ថាតើបន់ដែលយើងធ្វើនឹងតើធ្វើយ៉ាងម៉េចទើបវាបានផលឡាអានិសង្សធ្វើយ៉ាងម៉េចវាត្រូវទៅតាមពុទ្ធានុញ្ញាតវាមិនត្រូវទៅតាមពុទ្ធានុញ្ញាតតល់តែកើតចេញពីការស្ដាប់ញាតិញោម
បើយើងអត់បានស្ដាប់ដោយអាដាមលោកជំទាវញាតញោមពុទ្ធបរិស័ទថ្ងៃនេះអត់បានស្ដាប់គឺយើងអត់បានយល់ទេតើយើងបានស្ដាប់ទើបបញ្ញារបស់យើងនឹងចម្រើនបើបញ្ញារបស់យើងនឹងចម្រើនដោយពរិជានឹងចឹងញាតញោមស្កាត់រដ្ឋធញាតញោមលះបងអក្យមហេសីលះបងរាជសម្បត្តិចេញស្វែងរកផលដល់តែធ្វើដំណើរយប់ថ្ងៃយប់ថ្ងៃយប់ថ្ងៃទៅដល់ភ្នំមួយដល់ភ្នំហ្នឹងគៀកនឹងដល់ជើងភ្នំហ្នឹងដំណឹងហ្នឹងដឹងដល់សកទេវរាជជាស្រេចនៃទេវតាប្រអិនហ្នឹងក្តៅនៅលើញាតញោមថាហេតុអីភេទអីប្រមាលមើលមកឃើញពរាជជាហ្នឹងថាមាននិស័យហើយមាននិស័យហើយក៏និមិត្តខ្លួនធ្វើជាយក្សដ៏ធំញាតញោមធំណាស់ហើយក៏ពរាជជាសួរអត់មានខ្លាចភ័យអីទេញាតញោមសួរយក្សហ្នឹងថាតើលោកអ្នកមានអំណាចអាចនឹងសម្ដែងធម៌ឲ្យខ្ញុំស្ដាប់ទេហើយបើញាតញោមពុទ្ធបរិស័ទផងបើឃើញយក្សធំម្លឹងចាំតែមានអារម្មណ៍សួរចង់អរធម៌ទៀតណានៅយាយណោមញោមសំបីតពេលយើងថ្វាយអង្គមណាសំសិលណាថ្វាយអង្គមជាមួយញោមអាចារ្យមិញណាសូតាមលោកណាពុទ្ធាំងសរណង្គាចាមិខ្ញុំព្រះអង្គសូមយកប្រពុតជាទីពឹងទីរលឹកធម្មាំងសរណង្គាចាមិខ្ញុំព្រះអង្គសូមយកបធរសង្ឃាំងសរណង្គាចាមិយកប្រពុតបធរប្រសង់ជាទីពឹងទីរលឹកស្មើដោយជីវិតប៉ុន្តែដល់ពេលមានទុក្ខរត់ចោលព្រះរហូតមែនមែនញោមឲ្យតែមានទុក្ខមិនដែលនឹកឃើញព្រះទេសំបីតភ្ញាក់ហ្នឹងក៏នឹកឃើញអ្នកគ្នាគាត់ដែរមែនមែនញោមឥឡូវបើជឿញោមចាក់យាយណាភ្ញាក់ឡំចាក់មិនដែលរហពុទ្ធោទេរហតែស្អីណានោះគ្នាគាត់នោះជាប់ចោលព្រះរហូតហើយតែមានទុកនឹកឃើញតែរឿងអ្នកតាបន់អ្នកតាក្បាលជ្រូកទាខ្វៃណានោះរត់ចោលព្រះរហូតហើយបើដង្វាយព្រះអាត្មាអាណិតព្រះអាណិតលោកវិញទេណាញោមបើដង្វាយព្រះចេកមួយអីកាត់3 4កណាត់អីនោះថ្វាយព្រះហើយអួតតែខ្លួននឹងស្រឡាញ់ព្រះគោរពព្រះហើយបើលោកវិញកាត់3 4កណាត់នោះមួយអង្គបានមួយអង្គមួយកណាត់មួយអង្គមួយកណាត់ចេក3 3កណាត់អីនោះណាយាយថាអភ័ព្វអើយអភ័ព្វលោកនោះអញ្ចឹងហើយបានជាអាដាមលោកជំទាវថ្ងៃនេះនឹកឃើញតែប្រសងលោកអភ័ព្វអញ្ចឹងហើយបានខំធ្វើកឋិនលះបង់ពេលវេលាដើម្បីតម្លៃខ្លះលះបង់នៅហេរញ្ញលុយកប្រាក់ការខ្លះស្ទិញសម្ពុតស្បង់ស្បាយត្រៃចីវរដង្ហែទៅប្រគេនព្រះភិក្ខុសង្ឃដែលគង់ចាំព្រះវស្សាអស់ត្រៃមាសក្នុងពុទ្ធសមាវត្តខ្សាច់ពោធិអារបស់យើងដើម្បីជួយញាំងជីវតិន្ទ្រីរបស់ព្រះអង្គឲ្យព្រះអង្គយកស្បង់យកចីវរនឹងទៅក្រងទៅអាចញាំងជីវតិន្ទ្រីរបស់លោកការពារក្តៅផងត្រជាក់ផងលោកបានសេចក្តីសុខឯកឧត្តមលោកជំទាវថ្ងៃនេះក៏ទទួលបានសេចក្តីសុខសំណប់កាយសบายចិត្តដូចគ្នាបានធ្វើកថាហើយគាត់សบายចិត្តណារីករាយណាស់កាត់ថ្លៃអត់បានទេសบายចិត្តរីករាយបានធ្វើកថាអញ្ចឹងកាលបើប្រសងយកទៅប្រើបានសេចក្តីសុខញាតញោមក៏បានសេចក្តីសុខសំណប់កាយសบายចិត្តដូចគ្នាចឹងដែរញាតញោមជារឿងការស្ដាប់ពធនេះញាតញោមគឺ5 6 10នាទីហើយទេ6នាទីអីទៀតត្រង់បានណាញោមទៀវបជាញាតញោមការស្ដាប់ពធហ្នឹងគឺធ្វើម៉េចព្យាយាមខំប្រឹងត្រង់ត្រាប់ស្ដាប់ពធដើម្បីជាប្រយោជន៍ក្នុងការហាត់ពុតលុតដំអប់រំខ្លួនរបស់យើងផងហើយយើងយកទទួលមានព្រានបដោហាត់ពុតលុតដំដល់កូនដល់ចៅរបស់ញោមផងកើតជាប្រយោជន៍តទៅទៀតហើយបើទេពីរឿងការធ្វើបន់អញ្ចឹងយើងអាចយល់ថាតើបន់យើងធ្វើយ៉ាងម៉េចទៅធ្វើវាបានផលាអានិសង្ឃច្រើនហើយធ្វើម៉េចវាមិនសូវបានផលាអានិសង្ឃច្រើនការស្ដាប់ពធមានផលច្រើនណាស់ញាតិញោមកាត់ថ្លៃអត់បានទេដោយអាត្មាបជាខាងដើមអញ្ចឹងសំបីតែពរិជាព្រះអង្គលោកលះបង់រីកសម្បត្តិលះបង់អក្យមហេសីរបស់ព្រះអង្គលោកចេញស្កាត់តរស្ដាប់ពធដល់ទៅទៅជួបយក្សនោះញាតិញោមអត់ខ្លាចទៀតសួរថាលោកអ្នកមានឫទ្ធិអំណាចអាចសម្ដែងធម៌ឲ្យខ្ញុំស្ដាប់បានទេយក្សឆ្លើយយក្សនឹងប្រអិនទៅណាញាតិញោមនិមិត្តខ្លួនឯងឆ្លើយថាបើមហាបពិត្រចង់ស្ដាប់
ខ្ញុំនឹងសម្ដែងឲ្យមហាបពិត្រស្រាប់ប៉ុន្តែឥឡូវនេះសម្ដែងវាអត់កើតព្រោះវាឃ្លានពេកហេវណាស់តើតែមហាបពិត្រឲ្យខ្ញុំស៊ីមហាបពិត្រសិនទើបខ្ញុំសម្ដែងផងឲ្យមហាបពិត្រស្រាប់ព្រះជាគិតថាឲ្យស៊ីនឹងក៏ឲ្យដែរប៉ុន្តែបើលោកស៊ីខ្ញុំហើយធ្វើយ៉ាងម៉េចនឹងខ្ញុំអាចស្ដាប់បធរកើតចឹងព្រះអិនដែលនិមិត្តខ្លួនជាយៈនឹងថាបើចង់ឲ្យកើតប្រយោជន៍ទាំងសងខាងព្រះជាឡើងទៅលើកំពង់ភ្នំខាងលើនឹងទៅឲ្យព្រះជាហក់ទម្លាក់ខ្លួនមកខ្ញុំនឹងសម្ដែងបធរបណ្ដាលតម្រាំព្រះជាធ្លាក់មកដល់មាត់ខ្ញុំព្រះជាបានស្ដាប់ធរខ្លះហើយក្រាន់លឺសូរចឹងសบายចិត្តញាតិញោមរីករាយខំប្រឹងរត់ឡើងទៅលើកំពង់ភ្នំដល់កំពូលភ្នំហើយញាតិញោមហក់ទម្លាក់ខ្លួនចុះមកតែម្ដងណាហេតុតែចង់ស្រាប់បធរណាញាតិញោមហក់ទម្លាក់ខ្លួនចុះមកព្រះយៈដែលនិមិត្តខ្លួនព្រះអិនហ្នឹងក៏និមិត្តខ្លួនជាព្រះអិនវិញត្រព្រះជាផុសឡើងទៅថងឋានទេវលោកសំដែងបធរទេសនាឲ្យស្ដាប់ហើយសំដែងនោះគឺសំដែងអំពីអនិច្ចលក្ខណៈទាំង3ហ្នឹងញាតិញោមអនិច្ចំទុក្ខំអនត្តាហ្នឹងដែលខ្លួនធ្លាប់ស្ដាប់ប្រពុតពីមុនពីមុនមកសំដែងឲ្យស្ដាប់ហ្នឹងអនិច្ចំអត់ទៀងទុក្ខំជាទុក្ខអនត្តាមែនរបស់យើងហ្នឹងសំដែងអំពីអនិច្ចលក្ខណៈទាំង3ហ្នឹងព្រះជាកើតនៅសក្តិជ្រះថ្លាពុនពេកញាតិញោមកើតនៅសក្តិជ្រះថ្លាពុនពេកនឹងចោសបញ្ជាឲ្យឃើញថាសូមបីតែព្រះរាជាលោកអាចលះបង់នៅរាជសម្បត្តិអាចលះបង់នៅអក្យមហេសីអាចលះបង់សូមបីតែអាយុជីវិតដើម្បីស្រាប់បឋរចោះញាតិញោមញោមចោះញាតិញោមយើងមិនចាំបាច់ឲ្យលះទ្រព្យលះមហេសីលះតាលះយាយមកស្ដាប់បធរទេឲ្យមកមកទាំងអស់គ្នាមកមិនបាច់លះទេតែមកទាំងអស់គ្នានឹងសឹងតែមកវាមិនបានទៀតណាដៃកុនអើយញោមប្រយ័ត្នមិនទាន់បានធ្វើអ្វីល្អផង20ឆ្នាំកន្លងផុតស្លាស់វ័យក្មេងអស់ទៅយ៉ាងរហ័សសល់តែថ្ងៃចាស់ថ្ងៃជរាបណ្ដាថ្ងៃចាស់ជរាខ្លួនថ្ងៃមួយចំនួនមានរោគានិងមានថ្ងៃមួយគ្រប់គ្នាគឺពេលវេលាត្រូវមរណាឯមួយយ៉ាងដែលគួរឲ្យស្លុតណាស់គឺស្លាប់មុនចាស់មុនយាយតាដូច្នេះគួរតែខំសិក្សាអប់រំចំណាប់ផ្លូវធម៌ផងបើយើងស្លាប់អាយុ70 80ដោយម៉ែម៉ែទាំងអស់យើងបានសន្សំសេចក្តីល្អតាំងពីក្មេងមកយើងមិនសូវស្ដាយទេជីវិតរបស់យើងព្រោះយើងទៀងតែនឹងស្លាប់គ្រប់គ្នាទៀងណាស់សេចក្តីស្លាប់ស្លាប់គ្រប់គ្នាទាំងអស់ប៉ុន្តែវាមិនទៀងតាត់កំណត់ពេលវេលាថ្ងៃខែឆ្នាំថាកន្លះម៉ោងទៅមុខទៀតញោមអាចដឹងថាជីវិតយើងទៅជាយ៉ាងម៉េចទេអត់ដឹងទេ25នាទីមុខនេះទៀតតើយើងដឹងថាជីវិតយើងនឹងទៅជាយ៉ាងណាទេតែ3នាទីខាងមុខនេះទៀតយើងដឹងថាជីវិតយើងនឹងទៅជាយ៉ាងណាទេតែ1វិនាទីក៏យើងអត់អាចដឹងដែរដូច្នេះហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ប្រកាសសម្ដែងថាជីវិតនេះមានតិចណាស់តិចណាស់ដែលយើងត្រូវខំប្រឹងសន្សំនូវគុណតម្លៃនៃសេចក្តីល្អសម្រាប់សារៈប្រយោជន៍នៃជីវិតរបស់យើងគ្រប់គ្នាក្មេងឥឡូវច្រើនតែមានទស្សនៈអញ្ចឹងម៉ែខ្ញុំស្លាប់ដល់អាយុ80អញ្ចឹងខ្ញុំតែអាយុ20ជាងមិនទាន់ទេមិនទាន់ស្លាប់ទេចាំចិត្តជាងដូចម៉ែខ្ញុំចាំតែសុំសិលចាំតែស្ដាប់ធម៌ចាំសន្សំសេចក្តីល្អរឿងសេចក្តីស្លាប់នឹងមានចាំ70 80មានតំណពូជដូចម្ដាយដូចឪពុករបស់យើងទេញាតិញោមអត់ទេញាតិញោមហើយរឿងស្លាប់សពថ្ងៃនេះមិនសូវមានចាស់ទេមានតែក្មេងហ្នឹងជឿមជឿញោមចាស់ចាស់អាយុ70 80ហ្នឹងគាត់មិនសូវស្លាប់ទេអាត្មាសួរចាយោគីយូយូមានតែមួយទេបើដុតញឹកជាងគេដុតសក់ខ្មៅនឹងម្ដងអាយុ30 40ហ្នឹងដែលឃើញយាយតាអាយុ70 80នោះប្រហែលម៉ែម៉ែប្រហែលតាអាចារ្យញោមចាអាយុ70 80គាត់ចេញប្រងបន់ទៅដែលបើកម៉ូតូកង់ទ័រ120បុកគល់ឈើស្លាប់អត់ញោមវាអត់មានហើយចំណាស់ប្រហែលគាត់ក៏មិនដែលមានតាយាយឯណាចេញប្រងបន់ទៅអមអកកដងជន់ផឹកស៊ីស្រីញីអូនបងយកប្លុកមក1ម៉ោង2ឆ្លោះតោះតែងខ្វែងកំណត់កាប់ចាក់គ្នាស្លាប់ក៏វាអត់មានឃើញញោមអាជិះម៉ូតូលឿនក៏ច្រើនតែក្មេងមែនមែនញោម
អារំផឹកស៊ីកាប់ចាក់គ្នាក៏ច្រើនតែក្មេងមែនមែនញោមអញ្ចឹងបានវាស្លាប់ក្មេងនោះវាច្រើនជាងហើយបើពាក្យខ្មែរយើងគេផ្ដាំថាបកងតសែក្បែរវត្តលង្កាបើឡើងជាង5 8កលម៉ែត្រប៉ិនបើហួសជាង8មិនដឹងថាវត្តពុទ្ធឬសំកសលឯងអាហ្នឹងមិនដឹងទេណាញាតិញោមបើឡើងសំកសលលែងឲ្យដុតទៀតរត់មកជាជាណាអញ្ចឹងពិបាកណាស់ញាតិញោមបើយើងមិនបានសន្សំសេចក្តីល្អពីក្មេងអត់ខំប្រឹងហាត់ពុតលុតដំទូមានព្រៀនបដៅកាយវិជ្ជារបស់យើងឲ្យមានរបៀបរៀបរយយើងមិនអាចរកសេចក្តីសុខឃើញទេហើយសុខនេះគឺមិនយើងសន្សំសេចក្តីល្អមិនមែនសំណុកកាយសบายចិត្តតែបច្ចុប្បន្ននេះទេសេចក្តីសុខនឹងតោងតាមជាប់យើងរហូតដល់អនាគតជាតិតទៅទៀតឥឡូវឃើញតែភៀវមកច្រើនដែរហើយញាតិញោមបានទេណាអាត្មាជាប់នៅបឹងតបែកមកកន្លែងទៀតជាស្រ័យណាស់ញាតិញោមសូមប៉ណ្ណឹងចុះសូមបានបន់បានសល់តាមបនិស័យជ្រះថ្លារៀងៗខ្លួនសូមអនុមោទនា